បាទជំរាបសួរសួស្តីបងប្អូនអ្នកគ្នាបាទជួបគ្នាសាជាថ្មីមួយខ្ញុំបាទផាន់នីជាបន្តទៀតបាទនៅក្នុងបាទដៃខ្ញុំនេះគឺជា iPhone XS Max បាទដែលគ្នាយើងគាត់ផ្ញើមកឲ្យជួយមើលឲ្យបាទអញ្ចឹងអានេះបត់កាត់ក្រោមបាទយើងមើលទៅបាទមានសភាពបែបនេះឯងបាទចំណែកអានេះបត់កាត់លើបាទហើយគាត់ផ្ញើមកនោះគាត់ពុះមកស្រាច់អញ្ចឹងឯងហើយគ្រឿងក្រៅវានឹងគឺមានតែបប៉ុណ្្នឹងឯងបាទអត់មានអេក្រង់អត់មានអីទេបាទមានតែក្នុងមានតែមកប្រអប់នឹងដូចក្នុងវីដេអូខ្ញុំបានបង្ហាញនឹងអញ្ចឹងបាទដោយសារតែគាត់ជាជាងដែរអញ្ចឹងគាត់ផ្ញើមកឲ្យជួយមើលដោយសារវាមានបញ្ហាឆ្លងស៊ុំបាទបញ្ហាឆ្លងស៊ុំកាត់ក្រោមធ្វើឲ្យទូរស័ព្ទនឹងវាប៉មកលុតបាទអញ្ចឹងយើងទៅមើលការជួសជុលទាំងអស់គ្នាបាទអញ្ចឹងមុននឹងជួសជុលវាគឺយើងត្រូវមានឧបករណ៍មួយចំនួនដើម្បីទុកតេសបាទនេះគេហៅថាអង្គុំតេសបតអានេះវា support X និង XS Max បាទអញ្ចឹងកន្លែងនេះខ្ញុំដាក់កັບអីបើកតេសបាទដើម្បីឲ្យដឹងថាវាពិតជា restart មែនក៏អត់បាទហើយនៅក្នុងវីដេអូនេះដែរបាទគឺថាអ្នកអត្ថាធិប្បាយនេះគឺផ្ដាសាយបាទនិយាយកងូឲ្យបាទស្ដាប់បានក៏អត់ទេបាទជាស្រ័យអ្នកគ្នាផងបាទអញ្ចឹងកន្លែងនេះខ្ញុំចាប់ដើមចុចបើកតេសមើលទៅដើម្បីឲ្យដឹងថាវាពិតជា restart មែនដែរក៏អត់បាទអញ្ចឹងយើងនឹងរួមដំណោះស្រាយហើយយើងនឹងតាមដានពីមកកលាក់ទៅមកកលាក់ថាតើយើងត្រូវធ្វើបែបណាខ្លះបាទអញ្ចឹងឥឡូវនេះគឺបើកមកឃើញថាវាពិតជាប៉មលុតមែនបាទចេញតែប៉មហើយវាលុតទៅវិញបាទឃើញទេបាទអញ្ចឹងគឺទូរស័ព្ទគឺបើកអត់បានទេបាទអញ្ចឹងខ្ញុំក៏ឆ្កឹះចេញវិញហើយដោយតេះដោយយកចិត្តទុកដាក់បាទអញ្ចឹងយើងក៏បើកមកកាត់លើបាទកន្លែងនេះខ្ញុំបើកតេសមកកាត់លើមើលសិនដើម្បីឲ្យដឹងថាវាពិតជាឆ្លងកាត់ក្រោមនឹងមានក៏អត់បាទអញ្ចឹងខ្ញុំបើកមកឃើញថាវាដំណើរការមិនសិនណាបាទបើកដល់កម្មវិធីអញ្ចឹងមិនន័យថាកាត់ក្រោមនឹងមានបញ្ហាកន្លែងណាមួយហើយប៉ុន្តែយើងអត់ស្មានដឹងមុនទេបាទយើងមានតែប្រើក្បាច់ចាស់បាទក្បាច់នេះខ្ញុំធ្លាប់ប្រើយូរហើយដែរបាទក្បាច់នេះខ្ញុំធ្លាប់ប្រើយូរឆ្នាំហើយបាទខ្ញុំក៏ធ្លាប់ធ្វើវីដេអូមុនម្ដងហើយប៉ុន្តែមានគ្នាយើងក៏សួរខ្ញុំក៏ធ្វើវីដេអូបន្ថែមទៀតទៅបាទអញ្ចឹងខ្ញុំកាត់ស្គុតមកបិទស៊ុមមកបិទមកខាងនេះសិនក៏ប៉ុតយើងត្រូវបិទមកជុំហ្នឹងបិទម្ដងមួយម្ដងមួយបិទដើម្បីអីបាទកន្លែងនេះគឺខ្ញុំបិទហើយខ្ញុំដាក់អេក្រង់ហើយយើងកឹបស្នាប់បើកបាទកន្លែងនេះបើកអត់មានស្នាប់ថ្មទេបើកមិនកុំចេញទេបាទតើកឹបស្នាប់ថ្មសិនបាទអញ្ចឹងខ្ញុំបើកដើម្បីឲ្យដឹងថាបើសិនជាមានជើងណាឆ្លងពេលដែលយើងបិទវាចោលទៅវាម៉ាស៊ីនវាបើកចេញហើយបាទអញ្ចឹងអានេះបើនេះយើងបិទចំជើងតែអត់ឆ្លងទេអញ្ចឹងវានៅតែអត់ចេញដដែលហ្នឹងឯងបាទវានៅតែប៉មកលុតអញ្ចឹងទៅបាទអញ្ចឹងយើងបិទទៀតបាទយើងបន្តបិទទៀតតែកន្លែងនេះខ្ញុំអត់បានបិទទេខ្ញុំដកស្នាប់ថាច់សិនដោយសារខ្ញុំមានការសង្ស័យខ្លៃលុតស្នាប់ថាច់នេះវាមានបញ្ហាអញ្ចឹងអានេះជាការសិក្សាបាទយើងស្រាវជ្រាវណាបាទយើងស្វែងរកកំហូចបាទយើងធ្វើតេស្តទៅពីដំណាក់កាលទៅដំណាក់កាលដើម្បីរកការពិតឲ្យឃើញបាទអញ្ចឹងយើងទៅរកការពិតទៅអស់គ្នាបាទអញ្ចឹងខ្ញុំបកពីខាងនោះមកបិទខាងនេះវិញបាទដោយសារអីជើងខាងនោះវាអត់មានប៉ះចំជើងឆ្លងទេបាទជីវានៅតែរលត់ប៉មរលត់ទៅបាទអញ្ចឹងខ្ញុំបន្តបិទមកខាងនេះវិញព្រោះយើងបកបិទម្ដងមួយជាងអញ្ចឹងទៅដើម្បីកាត់មកលុកបានថាស៊ុំជើងស៊ុំមួយណាអ្នកឆ្លងហើយយើងដេញវារកដេញទៅរកមើលអាជើងដែលវាឆ្លងហ่าបាទអញ្ចឹងខ្ញុំកឹបឲ្យខ្ញុំបើកទៀតបាទវីដេអូនេះរៀងសាំញ៉ាំទៅលើការបិទបើកនឹងបន្តិចដោយសារតែយើងអត់ដឹងថាជើងណាឆ្លងបាទជើងណាដែលវាខូចបដាលឲ្យវាប៉មលុតហ្នឹងបាទអញ្ចឹងខ្ញុំបិទមកខាងនេះឃើញថាករិនវាឡើងរៀងខ្ពស់ហើយម៉ាស៊ីនក៏ដំណើរការដែរបាទអញ្ចឹង
ើងបានតម្រុយហើយយើងបានតម្រុយថាជើងដែលមានបញ្ហាគឺវានៅក្នុងក្រោមមកជួនេះឯងប៉ុន្តែយើងមិនដឹងថាជើងមួយណាអញ្ចឹងយើងបន្តបិទកាត់ម្លុកវាទៀតដើម្បីរកជើងដែលវាមានបញ្ហាប៉មរត់នឹងឲ្យបានអញ្ចឹងខ្ញុំក៏ប្រខិតមកបន្តិចទៀតហើយខ្ញុំក៏បើកម្ដងទៀតទៅបាទបើកម្ដងទៀតទៅក៏ឃើញថាវានៅតែប៉មរត់អញ្ចឹងការដែលខ្ញុំបកនោះបកខុសហើយបាទខ្ញុំបកខុសហើយខ្ញុំបិទខុសកន្លែងអញ្ចឹងខ្ញុំត្រូវសាក់លបងបិទទៅខាងនោះវិញម្ដងទៀតបាទប្រខិតវាបន្តិចទៀតទៅអានេះជាបទពិសោធន៍បន្ទាល់របស់ខ្ញុំធ្លាប់ជួបច្រើនដងហើយតាក់ទងមួយការឆ្លងសុំនេះគឺខ្ញុំតែងតែធ្វើបែបនេះឯងវារៀងស៊ីពេលបន្តិចប៉ុន្តែយើងច្បាស់បាទយើងច្បាស់ហើយយើងរកឃើញចំកន្លែងដឹងថាកន្លែងណាអ្នកខូចបាទអញ្ចឹងពួកអីយើងពេលខ្លះយើងវោះអត់ដឹងទេហ្នឹងហើយយើងវោះអត់ឃើញឆ្លងអត់ឃើញខូចទេយើងមានតែបិទចឹងឯងបាទអញ្ចឹងអានេះជាតិចនិចដែលខ្ញុំប្រើខ្លួនឯងទេបាទហើយខ្ញុំក៏យកបទពិសោធន៍ហ្នឹងយកមកចែកម្លែកដល់អ្នកគ្នាបាទចឹងខ្ញុំបន្តប្រខិតបិទមកគៀនខាងនេះបន្តិចទៀតបាទនេះហើយខ្ញុំក្បិតចង់នោះតិចព្រោះអាកដាលវាអត់អីទេចឹងខ្ញុំចង់ដឹងថាអាពីហ្នឹងកន្លែងណាជាអ្នកឆ្លងដល់បើសិនជាយើងបិទចំជើងឆ្លងបើសិនវាត្រូវបើកចេញហើយបាទបើសិនជាយើងបិទចំអាកន្លែងអត់ឆ្លងគឺវានៅតែប៉មកលុតដដែលទេចឹងកន្លែងនេះខ្ញុំធ្វើការបើកបន្តទៀតបាទយើងមើលករណីឡើងខ្ពស់បើន័យថាវាបើកចេញហើយចឹងយើងបិទជើងត្រូវហើយបាទយើងបិទចំដល់ជើងយើងបិទចំជើងដែលមានបញ្ហាហើយទើបមិនសិននឹងបើកបានណាចឹងកន្លែងនេះខ្ញុំសង្ស័យនៅនឹងកាយនេះមកតង់ទៀតព្រោះខ្ញុំបិទខាត់ទៅលើវាអត់អីទេអញ្ចឹងខ្ញុំបិទមកកាយនឹងហើយខ្ញុំក៏ធ្វើការបើកតេស្តបាទបន្តទៀតទៅដើម្បីឲ្យដឹងថាវាមកពីអាកាយបន្តិចនឹងក៏អត់ទេបាទហើយយើងបន្តយើងបិទបន្តរហូតមកបាទបន្តរហូតមកបាទដើម្បីឲ្យដឹងថាជើងណាដែលវាឆ្លងយើងបិទវាចោលវាប្រកាសជាធ្វើទៅសោះហ្នឹងបើកចេញវិញហើយបើសិនជាវាឆ្លងចំជើងហ្នឹងអញ្ចឹងខ្ញុំមើលទៅឃើញថាករណ៍វាឡើងខ្ពស់ហើយម៉ាស៊ីនរ៉ាន់មកដល់មែនយូចេះបើន័យថាជើងមិញគឺជាជើងដែលបានតម្រុយថាជាជើងដែលវាមានបញ្ហាហើយបាទអញ្ចឹងកន្លែងនេះយើងទៅមើលសីមាវិញម្ដងបាទអញ្ចឹងយើងចុចសីមាមើលអាជើងនេះខ្ញុំគិតថាវាអត់មានពាក់ព័ន្ធជាមួយនឹងកន្លែងថាច់នេះទេហើយជើងខ្ញុំសង្ស័យយ៉ាងនេះគឺមកគ្របនេះព្រោះខ្ញុំបិទចំកាយមិនតិចហ្នឹងទេបាទអញ្ចឹងពេលដែលបានតម្រុយប៉ុណ្្នឹងហើយយើងទៅពិនិត្យមើលទៅលើបອດនឹងបន្ថែមទៀតពូជើងនេះវាចូលមកមួយ CPU ដែរធ្វើបានអញ្ចឹងបានវាធ្វើឲ្យ restart ហ្នឹងបាទហើយវាមានរត់ចូលមកក្នុងស៊ុមមកតង់ទៀតពួក XS Max ស៊ុមវាមាន2កន្លែងថាច់វាមានស៊ុមមួយដែរនេះឃើញជើងនេះវាចូលមកនេះដែរហើយក៏វារត់ចូលមកកន្លែងស្នាប់ថាច់នេះដែរបាទបាទអញ្ចឹងយើងមកពិនិត្យមើលលើបອດជាក់ស្ដែងសិនបាទថាតើវាអាចនឹងមានបញ្ហាលើនឹងក៏អត់បាទបន្ទាប់មកខ្ញុំបរិចមើលឃើញថាវាមានស្នឹមបាទវាមានស្នឹមមកពីដំបូងបានចាប់អារម្មណ៍កន្លែងហ្នឹងទេបើសិនយកមកពុះស្រាប់ហើយដល់ពេលឥឡូវខ្ញុំរត់មើលទៅឃើញថាវាមានស្នឹមកន្លែងហ្នឹងខ្ញុំក៏រៀបចំពុះអាសុំកតុយហ្នឹងបាទសុំកន្លែងថាច់ហ្នឹងពុះវាបាទពុះវាចេញទៅដកវាចេញដើម្បីឲ្យដឹងដើម្បីយើងធ្វើការបើកតេស្តបន្ថែមទៀតឲ្យដឹងថាវាមកពីអាសុំខាងហ្នឹងមែនក៏អត់ចឹងណាបាទអានេះវីដេអូនេះគឺសរុបសេចក្តីមកវិញគឺខ្ញុំគ្រាន់តែចង់ចែករំលែកនៅបទពិសោធន៍មួយដែលតាក់ទងមួយការឆ្លងសុំគឺយើងអាចធ្វើការបិទកាត់មកឡុកអញ្ចឹងបានបាទដើម្បីរោកំហូចថាតើខូចមកពីអីអញ្ចឹងណាបាទអញ្ចឹងអ្នកទាំងអស់នេះអាចសាក់លបងបានបាទហើយជួយចែកម្លេចអ្នកមួយផងបាទដើម្បីចែកគ្នាយើងបានមើលទាំងអស់គ្នាបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់ស្រល់ហើយកន្លែងនេះរឿងរឹងបាទផ្លុំតកដៅរឿងខ្ញុំដាក់ដូចជាជោ400កដៅកន្លែងនេះបាទខ្យល់តិចៗល្មមទៅហើយផ្លុំសោកអញ្ចឹងមកលើកបានហើយបាទវាអត់បែកសុំបែកសណោអីទេអញ្ចឹងបន្តមកទៀតយើងដាក់ស្រលអីចឹងទៅបាទខ្ញុំសម្អាតវាស្អាតទៅបាទដើម្បីយកទៅបើកតេស្តមើលថាតើវាពិតជាឆ្លងអាសុំនឹងមែនក៏អត់បាទអញ្ចឹងយើងមើលទៅខ្ញុំកន្លែងនេះខ្ញុំដាក់ស្រលខ្ញុំដាក់
ដាក់ស្រស់ហើយខ្ញុំក៏យកលក់បឺតហ្នឹងបឺតសម្អាតវាទៅបាទបឺតសម្អាតវាស្អាតហើយជូតបាទបឺតឲ្យស្អាតហើយយើងយកឲ្យប៉ុងកន្លែងនេះខ្ញុំយកឲ្យប៉ុងជូតវាស្អាតចឹងទៅបាទដើម្បីយើងយកទៅធ្វើតេស្តជាមួយនឹងអង្គមតេស្តបតបាទចុះបើយើងជូតដល់ស្អាតទេអាស្រលលក្ខណៈហ្នឹងវាចូលក្នុងបញ្ចូលអង្គមតេស្តបតវាអាចនឹងធ្វើឲ្យអង្គមតេស្តបតហ្នឹងខូចបាទវាស្អិតបញ្ចូលណាបាទអញ្ចឹងវីដេអូនេះខ្ញុំសង្ខេបឲ្យខ្លីហើយដល់សេចក្តីវិញគឺខ្ញុំចង់ចែករំលែកពីបទពិសោធន៍នៃការបិទសុំរោជើងឆ្លងបាទអញ្ចឹងយើងបើកធ្វើតេស្តវិញយើងដកសុំអាសុំខាងថាច់នឹងចេញហើយឃើញថាម៉ាស៊ីនវាបើកចេញវិញហើយបាទអញ្ចឹងវីដេអូយើងនេះគឺដល់ទីបញ្ចប់ហើយបាទការសុំនេះការបដោះតម្លៃអីវិញចាំយើងធ្វើយើងជួបគ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទជម្រាបលា